cái mình chưa tao miên chiết mộc miên chiết cao năng à bờ xua vía tao về ta miên ta ngoạp ta số nó miên cao tiết đấy miên chiết mộc chiết cao na miên bong miên ba bên na tới lốp chết ta tê na cha chết ta dây chết ta nom nghe tao miên vô miên đăng tham chiết mộc chiết khói năng nơi ta na tới cái thơ bon thơ tam kia tao nẹm mình chứa cái dây trong nhau mày phải cái thà miên tê chiết mộc miên tê chiết cao thơ bon này khơi nhẹ thơ bon chuột ta tốc đại ban phò là o mà vinh phong dây năng thẹt con trọc ta xong sớ xẹp mau với cái thẹt lẹ bị lơ con lẹ cho vào lai slap tới mau bị dây năng tàu vót đó ban cái thẹt lẹ vào lai đóสมัยព្រះមានតែយាយមានគេតេះទៀនអញ្ចឹងតាអ្នកមិនឆាទឹកថេមានព្រាមចាស់ម្នាក់នោះគាត់ទៅស្រាប់ធដល់ទៅស្រាប់ធដើរមកពីស្រាប់ធវិញស្រាប់តែចោលមកក្រុមគេលួចមាសបានមកបង្វិចដល់អាអ្នកស្រុកគេដេញអាចចោលនឹងរត់តកាត់តានោះរត់មកដល់កន្លែងតាហ្នឹងវាភ័យវាមិនដឹងបោះមាសហ្នឹងទៅណាបោះចោលប៉ុន្តែវាដូចធ្លាក់មកចំលើដៃតាហ្នឹងដូចពងទទួលមាសបន្តពីគេអញ្ចឹងណាយាយឯងអត់ដឹងអីសោះហ្នឹងណាអាអ្នកប្រជាពលរដ្ឋនេះរត់មកតាមតន់ឃើញបង្វិចមាសនៅលើដៃតាហ្នឹងស្មានតែបាក់ពួកចៅវាយតានឹងដៃខ្យល់មកបំពេញហ្នឹងទៅដល់ហើយព្រះភិក្ខុសង្ឃដែលជាបុថុជនខ្លះបរិស័ទខ្លះគេចេះតែនាំគ្នានិយាយតែមានរឿងយើងនិយាយហើយហ្នឹងហ่ะចេះនាំគ្នាចាញ់មតិយោបល់ម្នាក់មួយម៉ាត់ពីរម៉ាត់ទៅអញឃើញតានឹងទៅធ្វើតែប៉ុនណៃមិនបានគេនាំគ្នាវាយគាត់ស្លាប់អីក៏អយុត្តិធម៌ម្លេះហេតុអីបានតែធ្វើប៉ុនបើទៅជាជួបតុកតានឹងធ្វើតែល្អអាមិនក៏មិនបានផលល្អបើទៅចង្រៃដល់ខ្លួនគាត់មួយអ្នកខ្លះតែបន្ទោសថាមកពីតានឹងទៅស្រាប់ធွာញឹកពេកបានអញ្ចឹងអ្នកខ្លះគេថាមកពីតានឹងធ្វើល្អច្រើនពេកបានវាអញ្ចឹងអ្នកខ្លះគេថាផលល្អគ្មានល្អទេធ្វើល្អវាជួបតែសេចក្តីຕົកវាជួបអារឿងយ៉ាងអីអញ្ចឹងគេចេះថាទៅចេញមតិម្នាក់បន្តិចទៅបានតំណឹងនឹងដឹងលើដល់ព្រះសំដែងធម៌ឲ្យស្រាប់តាមនីលភិក្ខុទាំងឡាយភិក្ខុអង្គខ្លះនៅយករឿងហ្នឹងមកពិភាក្សាដែរព្រោះលោកនៅជាវត្ថុជនលោកអត់អាចមើលលោកទាំង3នឹងដឹងទេអតីតបច្ចុប្បន្នអនាគតលោកមើលអត់ដឹងទេលើកលែងតែព្រះអរហន្តអញ្ចឹងលោកក៏មិនដឹងតានឹងពីមុនធ្វើអីដែរដល់អញ្ចឹងទៅក៏ចិត្តតពលតាអយុត្តិធម៌ចំពោះគាត់ម្លេះព្រាមនឹងគាត់ធ្វើតែសេចក្តីល្អមិនបានគេទៅវាយគាត់ស្លាប់ចោតគាត់ថាជាចោរនឹងគាត់ក្រណាស់គាត់មិនដែលមានអីទេគាត់មកតែត្រុកមកស្រាប់តែធွာធ្វើតែបន់ហេតុអីក៏រឿងអាក្រក់កើតឡើងចំពោះគាត់អីក៏អយុត្តិធម៌ម្លេះនឹងយើងពោលអញ្ចឹងដល់តែព្រះប្រមាលមើលអតីតមកតាហ្នឹងកាលពីអតីតជាតិគាត់ជារឿងហ្នឹងស្តៀងនឹងរឿងអាមាត្យដែលវាយយកប្រពន្ធគេដែរគាត់ហ្នឹងជាម្ចាស់ទូកដណាយាយចម្លងទូកដគេពីត្រើយមកខាងទៅមកខាងដល់ពេលយកមួយចម្លង2អ្នកប្តីប្រពន្ធដែលវិចបង្វិចដើររស៊ីឆ្លងស្រុកឆ្លងប្រទេសហ្នឹងមកឆ្លងដហ្នឹងពីត្រើយមកខាងដល់ឲ្យឆ្លងដល់ពាក់កណ្ដាលទឹកវាឃើញប្រពន្ធគេវាស្អាតហ្នឹងឃើញប្រពន្ធគេស្អាតមានលុយមានកាក់ច្រើនរបស់របរច្រើនវាយប្រៃគេទម្លាក់ទឹកយកមាសយកប្រាក់យកប្រពន្ធគេធ្វើប្រពន្ធហ្មងនិយាយបានព្រះលើករឿងហ្នឹងបានភិក្ខុដល់ទាំងអស់ហ្នឹងថាអូវាយុត្តិធម៌អញ្ចឹងមែនណាឯងពីអតីតទៅវាយក្រីគេបំលាប់ចោលទៅយកប្រពន្ធគេយកមាសយកទ្រព្យគេបានណាមកជាតិហ្នឹងឯងអត់ធ្វើអីសោះប៉ុន្តែត្រូវគេវាយស្លាប់ដោយសារការពីអតីតឯងវាយគេដែរប្លន់គេដែរយាយហ្នឹងហើយអញ្ចឹងក៏លែងពូលថាអយុត្តិធម៌អាហ្នឹងមកពីយើងវាមិនដឹងរឿងណាយាយណាអត់ដឹងរឿងយើងចេះតែថាអយុត្តិធម៌ឧបមាថាដូចអាត្មានិយាយឧទាហរណ៍រឿងមួយចោះបកគលកហ្នឹងជាចោលខ្មែរយើងរាល់ថ្ងៃមិនបាច់និយាយរឿងព្រះ3000ឆ្នាំមុនយើងនិយាយបច្ចុប្បន្នសោះបកគលកហ្នឹងជាចោលដល់ចោលទៅតែប្លន់គេមកគេចាប់បានគេបាញ់ទុកថាបាច់មុខបាច់ក្បាលបាច់បងហើយដល់ទៅពេលគេថតមកគេសរសេរដាក់ថាហើយផុសទៅអាអ្នកឧទាហរណ៍ថាអ្នកកនេះគេថតទៅគេផុសគូឲ្យសង្វេគណាស់ហេតុអីបានគាត់ជាមនុស្សនឹងគេដែរដឹងតែគាត់លំបាកយ៉ាងហ្នឹងហើយទៅវាយដំទាត់ធាក់គាត់យ៉ាងហ្នឹងយើងអ្នកមើលនេះអត់ដឹងរឿងសោះអត់ដឹងថាអាហ្នឹងវាចោលណាដល់លឺសូគេទៅសេឲ្យគេបង្ហោះថាអញ្ចឹងទៅជេរអាអ្នកវាយវាចង់គាត់ព្រោះម៉ាមនុស្សដេរដ្ឋីពួកអាអស់ហ្នឹងមិនមែនជាមនុស្សទេសឹកតែជាសត្វតិរិឆានចេះមួយចោះពីឧទាហរណ៍អញ្ចឹងយាយណាសង្គមយើងរាល់ថ្ងៃអញ្ចឹងជួនកាលអារឿងប្តីប្រពន្ធគេសោះឯងអត់ដឹងអីសោះជេរគេពេញដល់ហ្នឹងអស់អាត្មាឃើញសង្វេគឈឺក្បាលហ្នឹងញោមហើយកូនសិស្សឲ្យមើលអីអត់ចង់មើលទេហ្នឹងដោយសារអីយើងពិចារណាថាតែហ្នឹងយើងអាចកំណត់ពីចំណេះដឹងប្រជាពលរដ្ឋយើងបានថាពួកគាត់មានចំណេះដឹងត្រឹមកម្រិតប៉ុណ្ណាពីតោខ្ញុំពីតោ